ថ្វាយបង្គំព្រះសម្ពុទ្ធប្រសាបំផុតក្នុងលោកកាជាគ្រូនៃមនុស្សនិងទេវតា បន្ទាប់មករក្សាមុខសំយងចុះបន្តិចមិនមែនអោនពេកទេគឺសំយងចុះល្មមកុំឲ្យងើយងើយពេលបិទភ្នែកទៅផ្ងាក់ក្រោយបន្ទាប់មកចាប់ផ្ដើមបិទភ្នែកបងចាប់ផ្ដើមបិទភ្នែកទាំងអស់គ្នាទៅបងហើយយកដៃចាប់យកដៃស្ដាំចាប់លើដៃឆ្វេងទៅណាបងជាសមាធិទៅ ផ្លូវកណ្ដាល ក្នុងខណៈអង្គុយសមាធិត្រជាក់ទៅជាខ្ជិលក្តៅទៅជាតោមនោះរាយមាយអណ្ដែតអណ្ដូងបើគ្មានអាតាបៈសេចក្តីព្យាយាមជាគ្រឿងដុតនៅបាបទាំងអស់ហ្នឹងទេញោមតស៊ូអត់បាន1ម៉ោងទេកន្លះម៉ោងក៏មិនបានដែរគ្រាន់តែអង្គុយពឹបមូសចុចដៃដេញមូសនិយាយទៅ1ម៉ោងហ្នឹងដេញរាប់សិបដង អាចកាត់សង្សាររាំងទុកបានសាសនាព្រះអង្គនៅសពថ្ងៃសត្វមាននិស្ស័យពីបរាណប្រឹងរៀនប្រឹងស្ដាប់ចេញចាំបានកាត់តាមលំអានបានក្តីសុខឥតមានសុខណា